លោកសិនស៊ីសមុទ្រកើតនៅថ្ងៃទី23ខែសីហាឆ្នាំ1932ត្រូវនឹងឆ្នាំរកានៅស្រុកស្ទឹងត្រែងខេត្តស្ទឹងត្រែងគឺជាអ្នកនិពន្ធបទចម្រៀងនិងជាអ្នកចម្រៀងខ្មែរដ៏ល្បីល្បាញនាអំឡុងទសវត្សរ៍ឆ្នាំ1950និងឆ្នាំ1970លោកមានរហស្សនាមថាជាអធិរាជសម្លេងមាសលោកសិនស៊ីសមុទ្រទទួលមរណភាពក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមនៅថ្ងៃទី18ខែមិថុនាឆ្នាំ1976ភាពល្បីល្បាញរបស់លោកសិនស៊ីសមុទ្របានពីទឹកដមសម្លេងដ៏ក្រអួនក្រអៅពីរស់រណ្ដំគួបផ្សំនឹងបទចម្រៀងមនោសញ្ចេតនាគ្រប់រសជាតិលន្លង់លន្លោចសប្បាយកំសត់ខ្លោចផ្សាលក្ខណៈលក្ខដែលជាស្នាដៃនិពន្ធផ្ទាល់របស់លោកនិងអ្នកនិពន្ធដទៃទៀតចំនួននោះប្រជាប្រិយភាពរបស់លោកសិនស៊ីសមុទ្រមិនបានធ្វើឲ្យចុះខ្សោយកិត្តិយសរបស់អ្នកចម្រៀងដទៃទៀតដោយលោកអឹមសុងសើមនិងអ្នកស្រីហ៊ុយមាសដែលច្រៀងឲ្យវិទ្យុជាតិនាសម័យនោះទេលោកមីហុកសេងអ្នកសិល្បៈចម្រៀងនៅមហាវិទ្យាល័យវិចិត្រសិល្បៈភ្នំពេញមានកិត្តិនាមល្បីល្បាញតាមរយៈបទលលកញីឈ្មោលនៅឆ្នាំ1966កិត្តិនាមរបស់តារាចម្រៀងល្បីៗទាំងនេះបានដោយសារទឹកដៃនិពន្ធរបស់កវីម៉ាឡាពីដែលបាននិពន្ធបទល្បីៗដូចជាដៃសមុទ្រត្រពាំងរូងនឹងបទលលកញីឈ្មោលជាដើមកវីសេចមាសម៉ាឡាពីបានលាចាកលោកនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកអឹមសុងសើមច្រើនតែច្រៀងនិងមិនសូវនិពន្ធបទភ្លេងទេបទចម្រៀងល្បីរបស់លោកគឺបទកោះត្រល់ដែលបានថតនៅក្នុងឆ្នាំ1963នៅតែដកជាប់ក្នុងដួងចិត្តខ្មែរគ្រប់រូបដែលសោកស្ដាយនឹងការបាត់បង់កោះត្រល់ទៅវៀតណាមលោកអឹមសុងសើមនិងអ្នកស្រីហ៊ុយមាសតែងតែទៅតាមសម្ដេចព្រះបាទនរោត្តមសីហនុពេលទ្រង់ចុះទៅទស្សនកិច្ចតាមខេត្តដើម្បីច្រៀងបទចម្រៀងប្រជាប្រិយមានរួមវង្សជាដើមសម្រាប់កំដរបងប្អូនប្រជាពលរដ្ឋដែលទៅទទួលស្វាគមន៍ព្រះប្រមុខរដ្ឋលោកឪពុករបស់លោកជាឆ្មាំយាមពន្ធនាគារនៅខេត្តបាត់ដំបងនិងជាទាហានបដិវត្តប្រឆាំងអាណានិគមបារាំងលោកឪពុករបស់លោកបានលាចាកលោកដោយសារជំងឺហើយម្ដាយរបស់លោកក៏បានរៀបការម្ដងទៀតដែលអាពាហ៍ពិពាហ៍ក្រោយនេះបន្សល់ទុកនៅកូន2នាក់ទៀតលោកស៊ិនស៊ីសមុទ្របានចូលរៀននៅសាលាបឋមសិក្សាទីរួមខេត្តស្ទឹងត្រែងពេលអាយុ5ឆ្នាំលោកជាក្មេងល្អនឹងទទួលបានការស្រឡាញ់ចូលចិត្តពីគ្រូនិងមិត្តរួមថ្នាក់លោកមាននិស្ស័យជាមួយសិល្បៈតាំងពីអាយុ6ឬ7ឆ្នាំដោយចូលចិត្តកូតរ៉ូដេញម៉ង់ដូលីននិងចាប៉ីជាញឹកញាប់លោកត្រូវបានសាលាសុំឲ្យលេងម៉ង់ដូលីនក្នុងពិធីផ្សេងៗនៅសាលាកាលពីកុមារលោកជាក្មេងសុភាពស្រគត់ស្រគំចិត្តល្អនិងចេះអាណិតអាសូរអ្នកដទៃគេនិយាយថាលោកនិយាយទៅកាន់មនុស្សគ្រប់គ្នាដោយសម្ដីទន់ភ្លន់និងផ្អែមល្ហែមលោកតែងតែទៅលេងវត្តនៅក្បែរផ្ទះជាញឹកញាប់និងបាននិយាយជាមួយព្រះសង្ឃនាពេលទំនេរលោកស៊ិនស៊ីសមុទ្រមាននិស្ស័យនឹងព្រះពុទ្ធសាសនាដោយលោកបានសុំរៀនភាសាបាលីពីភិក្ខុមួយអង្គលោកចូលចិត្តអានសៀវភៅទាត់បាល់និងបង្ហោះខ្លែងចំពោះការបរិភោគលោកចូលចិត្តញ៉ាំតែម្ហូបគោកមានសាច់មិនសូវចូលចិត្តញ៉ាំបន្លែទេពងទាចៀនជាម្ហូបដែលលោកចូលចិត្តញ៉ាំជាប្រចាំលោកបញ្ចប់ការសិក្សាជំនាញទូទៅនៅឆ្នាំ1951ហើយក៏បានបន្តការសិក្សានៅសាលាវិទ្យាសាស្ត្ររាជធានីភ្នំពេញដោយស្នាក់នៅជាមួយឪពុកមីរបស់លោកទោះបីជាមមាញឹកនឹងកិច្ចការរៀនសូត្រនៅសាលាវិទ្យាសាស្ត្រយ៉ាងណាក៏ដោយលោកនៅអាចឆ្លៀតពេលទំនេរដើម្បីរៀនច្រៀងនិងនិពន្ធបទចម្រៀងដែរក្នុងអំឡុងពេលនោះលោកស៊ិនស៊ីសមុទ្រកំរចេញដើរលេងនៅខាងក្រៅណាស់ដោយសារប្រាក់ឧបត្ថម្ភពីមាតាបិតាលោកគ្រប់គ្រាន់ល្មមសម្រាប់ចាយវាយក្នុងការសិក្សាតែប៉ុណ្ណោះហេតុនេះលោកតែងតែចំណាយពេលទំនេររបស់លោកដើម្បីសិក្សាបទភ្លេងនិងហាត់ច្រៀងដោយមានការគាំទ្រពីមិត្តភ័ក្តិដោយកាលពីនៅបឋមសិក្សាឋានដែរលោកចាប់ផ្ដើមល្បីនៅសាលារបស់លោកថាជាអ្នកមានទេពកោសល្យខាងតន្ត្រីនិងចម្រៀងហើយលោកត្រូវបានគេសុំឲ្យច្រៀងនៅរាល់កម្មវិធីរបស់សាលានៅឆ្នាំដដែលនោះលោកបានបង្កើតក្រុមតន្ត្រីមួយមានឈ្មោះថាព្រះច័ន្ទរាំងសីដែលមានសមាជិក9នាក់មិនយូរប៉ុន្មានក្រោយមកក្រុមតន្ត្រីរបស់លោកទទួលបានការគាំទ្រពេញនិយមពីសំណាក់ប្រជាពលរដ្ឋនៅក្រុងភ្នំពេញដោយមានភាពល្បីល្បាញនេះនៅដើមឆ្នាំ1953ក្រុមតន្ត្រីរបស់លោកត្រូវបានវិទ្យុជាតិអញ្ជើញឲ្យចូលរួមប្រគំជាមួយក្រុមតន្ត្រីវិទ្យុជាតិឈ្មោះរាជសីពេលកិត្តិស័ព្ទរបស់លោកចាប់ផ្ដើមល្បីពាសពេញភ្នំពេញលោកខ្លាយជាអ្នកចម្រៀងពាក់កណ្ដាលអាជីព
ដោយជារឿយៗលោកតែងតែចេញបទចម្រៀងតាមវិទ្យុនិងពិធីមង្គលការផ្សេងៗជាអកុសលមាតាបិតារបស់លោកមិនសប្បាយចិត្តនឹងឮលោកច្រៀងតាមវិទ្យុទេមាតាបិតារបស់លោកចង់ឲ្យលោកក្លាយជាវេជ្ជបណ្ឌិតនិងបារម្ភថាចម្រៀងនឹងរំខានដល់ការសិក្សារបស់លោកប៉ុន្តែវាសនាបានចារថាលោកស៊ិនស៊ីសមុទ្រត្រូវតែក្លាយជាអ្នកចម្រៀងបើទោះបីជាមានការជំទាស់ពីក្រុមគ្រួសារយ៉ាងណាក៏ដោយនៅពេលដែលកម្ពុជាបានទទួលឯករាជ្យបរិបូរណ៍ពីអាណានិគមបារាំងនៅឆ្នាំ1953លោកចាប់ផ្ដើមអាជីពជាសិល្បករដោយក្លាយជាអ្នកចម្រៀងប្រចាំឲ្យស្ថានីយវិទ្យុជាតិលោកបន្តការសិក្សាវិទ្យាសាស្ត្ររហូតដល់ចប់និងចូលបម្រើការងារនៅមន្ទីរពេទ្យប្រកេតូមីលីលោកស៊ិនស៊ីសមុទ្រនិពន្ធបទភ្លេងដោយប្រើម៉ង់ដូលីនបទចម្រៀងរបស់លោកជាទូទៅមានលក្ខណៈមនោសញ្ចេតនាលន្លង់លន្លោចដោយឆ្លុះបញ្ចាំងអំពីស្នេហាសុភមង្គលឈឺចាប់និងក្តីស្រមៃទេពកោសលសិល្បៈរបស់លោកបានដោយការព្យាយាមដុសខាត់ទេពកោសលពីកំណើតរបស់លោកគេនិយាយថាលោកបានប្រើប្រាស់វចនានុក្រមដល់ទៅ3ដោយគ្រាន់តែចង់មើលតើពាក្យមួយនេះសរសេរត្រឹមត្រូវឬអត់ក្នុងភាសាខ្មែរសំស្ក្រឹតនិងបាលីចម្រៀងភាគច្រើនរបស់លោកផ្អែកលើជីវិតពិតនិងអារម្មណ៍របស់អ្នកស្ដាប់មិត្តអ្នកស្ដាប់តែងយករឿងរ៉ាវផ្ទាល់ខ្លួនគេមានទាំងស្នេហានឹងការបាត់បង់សប្បាយនិងឈឺចាប់សម្រាប់ឲ្យលោកស៊ិនស៊ីសមុទ្រនិពន្ធចម្រៀងដោយផ្អែកលើរឿងពិតនេះហេតុនេះអត្ថន័យក្នុងចម្រៀងរបស់លោកភាគច្រើនជារឿងពិតរបស់មិត្តអ្នកស្ដាប់របស់លោកពេលដែលលោកច្រៀងគ្រប់ពាក្យគ្រប់ម៉ាត់គឺឮច្បាស់ច្បាស់មួយមួយលោកតែងប្រយ័ត្នក្នុងការបញ្ចេញសំឡេងឲ្យត្រឹមត្រូវតាមការសរសេរដោយមិនប្រើសំនៀងក្នុងភាសានិយាយទេសំនៀងដ៏ក្រអួនមានទឹកដមហើយអាចបត់បែនកាច់កងតាមតែលោកចង់បានមិនផ្លាត់មិនភ្លាវហើយខ្យល់សំនៀងដាក់ត្រូវតាមអត្ថន័យបត់នីមួយនីមួយប្លែកប្លែកគ្នាទៀតផងចំណុចលេចធ្លោមួយទៀតនៃសំនៀងរបស់លោកគឺណែនពីរោះច្បាស់គ្មានបន្លំគ្មានលួចបំភាន់អ្នកស្ដាប់មួយពាក្យឬមួយឃ្លាណាឡើយសូរស័ព្ទសំនៀងដែលលោកបញ្ចេញពេញចំជាពាក្យខ្មែរត្រូវតាមអក្ខរាវិរុទ្ធហើយអឺនសំឡេងទៀតសោតទោះជាដាក់ទៀបឬលើកខ្ពស់ក៏លោករក្សាបាននៅកម្រិតសំឡេងដដែលហាក់គ្មានប្រឹងបង្ខំបន្តិចណាឡើយដោយសារសំឡេងទន់ត្រជាក់ណែនក្រអួនរបស់លោកស៊ិនស៊ីសមុទ្រកាន់តែពិរោះឈ្មោះរបស់លោកបានកាន់តែលេចត្រដែតក្នុងចំណោមមហាជនទើបនៅដើមទសវត50លោកត្រូវបានម្ចាស់ក្សត្រីកុសុមៈនារីរតសពរិទ្ធហរតីអនុញ្ញាតឲ្យលោកចូលក្នុងវង់ភ្លេងព្រះរាជទ្រព្យដែលក្នុងនោះមានលោកសុសម៉ាត់ដែរដើម្បីសម្ដែងក្នុងពិធីគិរវកិច្ចក៏ដូចជាលៀងសាយភូចផ្សេងផ្សេងលោកស្ថិតនៅក្នុងវង់ភ្លេងនេះរហូតដល់ឆ្នាំ1970ក្រៅពីចម្រៀងសម័យលោកក៏ច្រៀងចម្រៀងបុរាណនិងប្រពៃណីដែរដូចជាបទសក្កវាបទមហោរីអាយ៉ៃចប៉ីយីកេនិងបាសាក់ផងដែរនៅពាក់កណ្ដាលទសវត្ស1950បទ Vieux Long ស្នេហាដែលនិពន្ធដោយតន្ត្រីករ Vieux Long Hasselon បានជំរុញកិត្តិស័ព្ទលោកស៊ិនស៊ីសមុទ្រឲ្យកាន់តែល្បីរន្ទឺបទចម្រៀងល្បីៗរបស់លោកស៊ិនស៊ីសមុទ្រនៅសម័យនោះមានបទស្រីស្រស់ក្មេងបទអនុសាវរីយ៍ភ្នំក្រវ៉ាញបទចុងស្រលបទថ្ងៃ12ធ្នូបទកាកៃបទកងរៃបទថ្ងៃ1កក្កដាបទសម្រស់ឆ្នេរកែបបទស្ទឹងពោធិ៍សាត់និងបទព្រែកឯងអស់សង្ឃឹមជាដើមស្ថានភាពសិល្បៈតន្ត្រីនៅទសវត្ស1960នៅឆ្នាំ1960លោកស៊ិនស៊ីសមុទ្របានចាប់ផ្ដើមថតបទចម្រៀងឲ្យផលិតកម្មវត្តភ្នំបទចម្ប៉ាបាត់ដំបងបានឆក់យកបេះដូងអ្នកស្ដាប់នៅទូទាំងប្រទេសនៅក្នុងបទសម្ភាសដែលរៀបចំឡើងនៅឆ្នាំ1970ដោយទូរទស្សន៍សាធារណរដ្ឋអ្នកសម្ភាសលោកបានរំលឹកឡើងថាបទចម្ប៉ាបាត់ដំបងនេះជាបទដំបូងគេបង្អស់ដែលចាក់ផ្សាយតាមកញ្ចក់ទូរទស្សន៍នេះដើម្បីអបអរសាទរពិធីសម្ពោធស្ថានីយរបស់ខ្លួននៅឆ្នាំ1965កិត្តិស័ព្ទរបស់លោកឡើងដល់កំពូលនៅពាក់កណ្ដាលទសវត្សឆ្នាំ1960
លោកបានចូលរួមថតបទចម្រៀងថ្វាយព្រះបាទនរោត្តមសីហនុដូចជាបទរាត្រីដែលបានជួបភ័ក្រនិងបទភ្នំពេញនៅចុងទសវត្សរ៍ទី60និងដើមទសវត្សរ៍ទី70លោកចាប់ផ្ដើមថតបទចម្រៀងដាក់ក្នុងភាពយន្តពេញនិយមមួយចំនួននាសម័យនោះមានរឿងអនអើយស្រីអនរឿងទឹបសដាច័ន្ទនិងរឿងថាវរីមាសបងក្នុងរឿងពៅឈូកសដឹកនាំដោយលោកទាលំកាំងសម្ដែងដោយលោកជាយុទ្ធថននិងអ្នកស្រីឌីសាវ៉េតបទនាវាជីវិតរបស់លោកស៊ិនស៊ីសមុទ្រកាន់តែធ្វើឲ្យផ្ទៃរឿងកាន់តែកំសត់បទនាវាជីវិតបន្តឡើងនៅក្នុងឈុតសង្វាតសម្ដែងដោយលោកជាយុទ្ធថនចេញទូកចាក់ចោលនាងពៅឈូកសសម្ដែងដោយអ្នកស្រីឌីសាវ៉េតឲ្យនៅកណ្ដោយកណ្ដែងនៅក្នុងជីវិតសិល្បៈរបស់លោកលោកធ្លាប់ថតបទចម្រៀងឆ្លងឆ្លើយជាមួយអ្នកចម្រៀងស្រីជាច្រើនរួមមានដូចជាអ្នកស្រីម៉ៅសេរ៉េតអ្នកស្រីកែវសិដ្ឋាអ្នកស្រីឈុនវណ្ណាអ្នកស្រីហ៊ុយមាសអ្នកស្រីរស់សេរីសុធានិងអ្នកស្រីប៉ែនរ៉នអ្នកស្រីម៉ៅសេរ៉េតជាអ្នកចម្រៀងស្រីដែលមានឈ្មោះល្បីទូទាំងប្រទេសដំបងគេចាប់ពីកម្ពុជាបានឯករាជ្យបទចម្រៀងរបស់អ្នកស្រីគឺបទសម្បត់ក្រោមខ្នើយនិងបទឲ្យអូនអស់ចិត្តអ្នកស្រីប៉ែនរ៉នចាប់ផ្ដើមថតបទចម្រៀងជាមួយលោកស៊ិនស៊ីសមុទ្រនៅឆ្នាំ1966អ្នកស្រីរស់សេរីសុធាចាប់ផ្ដើមអាជីពសិល្បករនៅឆ្នាំ1967ជាមួយនឹងបទស្ទឹងខៀវសំឡេងស្រួយស្រេះរបស់អ្នកស្រីស័ក្តិសមឥតខ្ចោះជាមួយសំឡេងធ្ងន់ក្រអួនរបស់លោកស៊ិនស៊ីសមុទ្រជីវិតក្នុងវិថីសិល្បៈរបស់លោកស៊ិនស៊ីសមុទ្រនៅក្នុងឆ្នាំ1970ប្រជាប្រិយភាពរបស់លោកស៊ិនស៊ីសមុទ្របានធ្វើឲ្យលោកមិនអាចនិពន្ធបទភ្លេងឲ្យទាន់តម្រូវការអ្នកគាំទ្រលោកហេតុនេះលោកក៏ចាប់ផ្ដើមយកបទរបស់កវីផ្សេងទៀតមកច្រៀងដំបូងលោកច្រៀងបទនិពន្ធរបស់លោកពៅស៊ីផូលោកស្វាយសំអឿលោកម៉ាឡាពីលោកមេប៊ុននិងលោកហាសឡនពីឆ្នាំ1970ដល់ឆ្នាំ1975ភាគច្រើនលោកច្រៀងបទចម្រៀងនិពន្ធដោយលោកវ៉ៃហូទោះជាលោកច្រៀងបទដែលនិពន្ធដោយអ្នកដតីបទចម្រៀងរបស់លោកនៅតែមានប្រជាប្រិយភាពព្រមជាមួយបទចម្រៀងផ្ទាល់ខ្លួនលោកក៏បានយកទំនុកភ្លេងបរទេសមកច្រៀងជាខ្មែរដែរដូចជាបទបងនៅតែចាំតាមលំនាំបទ The House of the Rising Sun បទខ្ញុំស្រឡាញ់ស្រីតូចលំនាំបទ Black Magic Woman ក្រៅពីនោះលោកតែងបទដោយខ្លួនឯងដែលមានរឿងខ្លះជារឿងផ្ទាល់ខ្លួនរបស់លោកមានបទខ្លះជារបស់មិត្តភ័ក្តិមកដំណើរប្រាប់លោកឲ្យតែងឲ្យគេហេតុនេះហើយទើបរៀងរាល់ថ្ងៃតាំងពីព្រឹកព្រលឹមគឺមានមនុស្សអង្គុយចាំលោកនៅមុខផ្ទះរួចជាស្រេចដើម្បីសុំឲ្យលោកជួយតែងបត់ពីជីវិតឬពីការឈឺចាប់ណាមួយរបស់ពួកគេចំពោះសំណុំពរនេះលោកតែងតែដោះស្រាយឲ្យជាហូរហែដែរទើបបត់របស់លោកភាកច្រើនវាខ្លីមួយបត់មែនតែវាបានឆ្លុះបញ្ចាំងឲ្យឃើញពីវិបត្តិមួយយ៉ាងធំពីព្រឹត្តិការណ៍ធំណាមួយឬពីដំណើរជីវិតរបស់មនុស្សម្នាក់តាំងពីដើមរហូតដល់ចប់ហើយពោពេញទៅដោយមនោសញ្ចេតនាយ៉ាងជ្រាលជ្រៅទៀតផងនៅក្រោយមកទៀតលោកស៊ិនស៊ីសមុទ្រថតអាល់ប៊ុមឲ្យផលិតកម្មច័ន្ទឆាយានិងផលិតកម្មហេងសេងលោកក៏សរសេរចម្រៀងឲ្យផលិតកម្មភាពយន្តផ្សេងផ្សេងផងដែររហូតមកដល់ទសវត្សរ៍ឆ្នាំ1972លោកបានលក់ចម្រៀងជាង1000បទឲ្យផលិតកម្មនានារហូតដល់ការដួលរលំនៃសាធារណរដ្ឋខ្មែរនៅឆ្នាំ1975លោកបានថតចម្រៀងប្រហែល1000បទទៀតបន្ទាប់ពីរដ្ឋប្រហារថ្ងៃទី18ខែមីនាឆ្នាំ1970លោកស៊ិនស៊ីសមុទ្របានចាក់ចោលវងភ្លេងព្រះរាជទ្រព្យទៅការិយាល័យទី5នៃក្រសួងអគ្គសេនាធិការកងទ័ពជាតិសាធារណរដ្ឋខ្មែរលោកបានធ្វើការនៅការិយាល័យទី5នេះអស់រយៈពេល1ឆ្នាំរួចក៏ចូលក្នុងក្រុមតន្ត្រីក្រសួងក្នុងឋានៈជាអនុសេនីយ៍ទូនៅមុនពេលខ្មែរក្រហមកាន់កាប់លោកបានឡើងឋានៈដល់អនុសេនីយ៍ឯកនៅសម័យលន់ណុលលោកចាប់ផ្ដើមច្រៀងបទចម្រៀងឃោសនាឲ្យសាធារណរដ្ឋខ្មែរនៅក្នុងកម្មវិធីទូរទស្សន៍នៅឆ្នាំ1971លោកច្រៀងបទគាំទ្ររបបសាធារណរដ្ឋក្នុងសម្លៀកបំពាក់យោធាដោយពាក់មួកកន្តិបបិទបាំងថ្ងាសឆកបន្តិចរបស់លោកលោកបានរៀបអពាហ៍ពិពាហ៍ជាថ្មីម្ដងទៀតជាមួយអ្នករបាំព្រះរាជទ្រព្យម្នាក់នៅពេលខ្មែរក្រហមវាយបានភ្នំពេញនៅខែមេសាឆ្នាំ1975លោកត្រូវបានគេជម្លៀសចេញពីក្រុងជាមួយប្រជាពលរដ្ឋរាប់លានអ្នកទៀត
លោកត្រូវបានពួកខ្មែរក្រហមសម្លាប់បន្ទាប់ពីលោកថតបទចម្រៀងឲ្យពួកវារួចហើយដោយសារតែលោកមានមហិច្ឆតាខ្ពស់និងបូជាខ្លួនសម្រាប់ចម្រៀងហេតុនេះលោកមិនមានពេលសម្រាប់មានស្នេហាផ្អែមល្ហែមទេលោកស៊ិនស៊ីសមុទ្ររៀបអពីពិពាហ៍ពីរដងបន្ទាប់ពីបញ្ចប់ការសិក្សាពីវិទ្យាសាស្ត្រលោករៀបអពីពិពាហ៍ជាមួយអ្នកស្រីខៅថងញ៉ុតដែលជាបងប្អូនជីដូនមួយជាមួយលោកតាមការចាត់ចែងរបស់មេបាពួកលោកមានបុត្រាបុត្រី4នាក់មានដូចជាស៊ិនយុធាស៊ិនចាន់ឆាយាស៊ិនវណ្ថានិងស៊ិនប្រសាទសង្វាបន្ទាប់ពីសម័យខ្មែរក្រហមមានតែកូនស្រីម្នាក់និងកូនប្រុសម្នាក់ទេដែលរស់រានមានជីវិតជីវិតគ្រួសាររបស់លោកចាប់មានភាពរកាំរកូសដោយសារសម្ពាធពីអាជីពនិងកេរ្តិ៍ឈ្មោះរបស់លោកភរិយារបស់លោកបានចាកចោលទៅបួសជាដូនជីពេលលោកស្រីមានអាយុ30ឆ្នាំទោះបីជាលោកស៊ិនស៊ីសមុទ្រមានទេពកោសលនិងធ្វើការខ្លាំងផ្នែកចម្រៀងនិងតន្ត្រីក៏ដោយប្រាក់ចំណូលរបស់លោកមានកម្រិតមធ្យមបើប្រៀបធៀបនឹងអ្នកល្បីល្បីផ្សេងទៀតទោះជាលោកជាអ្នកចម្រៀងមានប្រជាប្រិយខ្លាំងបំផុតនាសម័យនោះក៏ដោយក៏លោកមិនអាចខ្លាយជាអ្នកមានមហាសាលម្នាក់ដែរលោកមានជីវភាពមធ្យមដោយសារប្រាក់ចំណូលបានមកពីទេពកោសលនិងការងារចម្រៀងនិងតន្ត្រីរបស់លោកសុទ្ធសាធគ្មានចំណូលអ្វីក្រៅពីនេះទៀតទេលុយកាក់របស់លោកត្រូវបានស្វះស្វែងរកដោយសេចក្តីព្យាយាមនិងសន្សំសំចៃរហូតដល់លោកសាងសង់វីឡាធនមធ្យមមួយនៅទួលទំពូងដែលមានឈ្មោះថាវីឡាសូក្រាតជាទូទៅជីវិតរបស់លោកគឺសាមញ្ញណាស់ដោយចំណាយពេលភាគច្រើនសម្រាប់ធ្វើការងារដោយសារតែប្រាក់ចំណូលបានពីសិល្បៈរបស់លោកមានកម្រិតមធ្យមលោកបានហាមប្រាមកូនកូនរបស់លោកមិនឲ្យចាប់យកអាជីពជាសិល្បករចម្រៀងតន្ត្រីទេលោកបានបញ្យល់ដល់លោកស៊ិនចាន់ឆៃយ៉ាដែលជាកូនប្រុសរបស់លោកថាអាជីពជាអ្នកចម្រៀងគ្មានតម្លៃនោះទេទោះជាកូនកូនរបស់លោកបង្ហាញទេពកោសលផ្នែកចម្រៀងក៏ដោយក៏លោកស៊ិនស៊ីសមុទ្រមិនដែលជួយលើកទឹកចិត្តឬជួយបង្ហាត់បង្រៀនកូនកូនពីសិល្បៈតន្ត្រីនិងចម្រៀងដែរមិត្តភ័ក្តិនិងចំណងចំណូលចិត្តលោកស៊ិនស៊ីសមុទ្រជាមនុស្សមឹងម៉ាត់ក្នុងការងារក្នុងមុខចំនួនលោកជាមនុស្សម៉ាត់ណាម៉ាត់នឹងគឺគ្រប់ពាក្យសម្ដីនិងតែងផ្ដល់នូវអ្វីដែលលោកបានសន្យាពេលវេលាឬតម្លៃដែលបានព្រមព្រៀងគ្នាប៉ុណ្ណាគឺប៉ុណ្ណោះហើយមិនឲ្យលើសមិនឲ្យយឺតឲ្យច្រើនជាងក៏មិនយកឲ្យតិចជាងក៏មិនព្រមយកលោកមិនសូវនិយាយស្ដីនិងកំ plaign លេងឥតប្រយោជន៍ទេមិនថាចំពោះភរិយាមិត្តភ័ក្តិឬអ្នកមិនដែលស្គាល់គ្នាក៏ដោយគេនិយាយថាមានថ្ងៃខ្លះលោកនិយាយមិនដល់10ម៉ាត់ផងក្នុងមួយថ្ងៃពេលដែលលោកគ្មានកម្មវិធីសម្ដែងលោកតែងតែចាក់សោខ្លួនឯងនៅក្នុងបន្ទប់សំងំសរសេរបទភ្លេងរហូតដល់មានញាតិញោមខ្លះប្រកាន់ថាលោកជាមនុស្សឆ្មាំងឆ្មៃឬមិនសូវរាប់ញាតិតាមការពិតពេលវេលារបស់លោកជាមាសប្រាក់ពិតពិតថ្មីបើមាសប្រាក់នោះចំពោះអ្នកដតីវាមិនអាចធ្វើដោយលោកក៏ដោយក្នុងការត្រេះរិះឬក្នុងការសរសេរលោកដាក់អារម្មណ៍រហូតដល់មិត្តភក្តិទៅឈរនៅក្រោយខ្នងលោកយ៉ាងយូរទើបលោកផ្ដាច់អារម្មណ៍ចេញមកពីការងារមកសួរនាំបានរៀងរាល់យប់ស្នូម៉ងដូលីនរាវរកបទរបស់លោកអូសបន្លាយរហូតដល់ម៉ោង2ឬម៉ោង3ទៀបភ្លឺក៏មានមិត្តភក្តិនៅដើមអាជីពរបស់លោកមានអ្នកស្រីម៉ៅសារ៉េតម្ចាស់បតមេឃខ្មៅងងឹតអ្នកមនាងសៀងឌីនិងលោកសុះម៉ាត់មិត្តចិត្តដិតបំផុតរបស់លោកមានលោកម៉ែប៊ុនអ្នកដែលលោកទុកចិត្តបំផុតនិងលោកសៀវសុនគេនិយាយថាលោកសៀវសុនជាលេខារបស់លោកស៊ិនស៊ីសមុទ្រលោកសៀវសុនមិនមែនជាអ្នកសិល្បៈទេប៉ុន្តែជាជំនួយការក្នុងការចាត់ចែងការងារផ្សេងៗជូនលោកស៊ិនស៊ីសមុទ្រលោកស៊ិនស៊ីសមុទ្រចូលចិត្តលបែងជុលមន់លោកថែមទាំងបានចិញ្ចឹមមន់ជុលដោយខ្លួនឯងផងលោកតែងភ្នាល់ជុលមន់លេងជាមួយមិត្តភ័ក្តិរបស់លោកលោកតែងតែហាត់លើកទម្ងន់រាល់ព្រឹកចំណូលចិត្តផ្សេងទៀតរបស់លោកមានដូចជាអានសៀវភៅនៅបណ្ណាល័យនិងមើលកុនបារាំងនៅរោងភាពយន្តលុចនិងរោងភាពយន្តព្រំបាយ័នពេលយប់បន្ទាប់ពីការសម្ដែងលោកតែងតែទៅហូបបបរជាមួយមិត្តភ័ក្តិលោកមានកិច្ចសន្យាជាមួយភោជនីយដ្ឋាន3នៅភ្នំពេញដោយច្រៀង2ទៅ3បទក្នុងកម្រៃ1500រៀលគួរបញ្ជាក់ផងដែរថាតម្លៃគុយទាវនៅសម័យនោះមានតម្លៃតែ5រៀលប៉ុណ្ណោះក្នុងមួយចានលោកតែងតែទៅច្រៀងនៅរាងកសាលក្បាលថ្មរាងកសាលនៀកបាញ់ទឹកនិងរាងកសាលមួយទៀតនៅក្បែរក្រសួងហាផ្ទៃលោកមិនមែនជាមនុស្សរើមហូបទេលោកចូលចិត្តមហូបឡាវដែលជាមហូបម្ដាយរបស់លោកធ្វើឲ្យតាំងពីក្មេងលោកមិនដែលទទួលទានស្រាឬភេសជ្ជៈម្ទេសម្រេចនិងបារីទេពីព្រោះរបស់ទាំងនេះវាប៉ះពាល់ដល់ទឹកដមសម្លេងរបស់លោក